លោកវ្លាឌីមៀសេលេស្គីប្រធានាធិបតីនៃប្រទេសអ៊ុយក្រែនបានថ្លែងអំណរគុណទៅកាន់អធិការបតីអាល្លឺម៉ង់គឺលោកអូឡាសូលដែលបានខិតខំប្រឹងប្រែងនៅក្នុងកិច្ចការការទូតនៅឯទីក្រុងប៉េកាំងប្រទេសចិនដើម្បីបញ្ចប់សង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនដែលបានអូសបន្លាយអរិយាពេល25ខែកន្លងមកនេះហើយត្រូវបានគេរំពឹងថាប្រទេសចិនគឺអាចដើរតួនាទីនៅក្នុងការស្វែងរកសន្តិភាពបាននេះបតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters ប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បានថ្លែងអំណរគុណដល់អធិការបតីអាល្លឺម៉ង់លោក Olaf Scholz នៅថ្ងៃអង្គារសប្តាហ៍នេះសម្រាប់កិច្ចប្រឹងប្រែងផ្នែកការទូតរបស់លោកនៅឯទីក្រុងប៉េកាំងប្រទេសចិនដើម្បីដោះស្រាយបញ្ហាសង្គ្រាមជាង25ខែរបស់រុស្ស៊ីហើយថាចិនអាចដើរតួនាទីក្នុងការស្វែងរកសន្តិភាពនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃពុធទី17ខែមេសាឆ្នាំ2024អំឡុងពេលជួបប្រធានាធិបតីចិនលោក Xi Jinping ជាង3ម៉ោងនៅឯទីក្រុងប៉េកាំងលោកសូលបានស្នើឲ្យលោកដាក់សម្ពាធលើរុស្ស៊ីដោយការធ្វើដូច្នេះលោកពូទីនអាចឈានទៅរកការបិទបញ្ចប់សង្គ្រាមដ៏គួរឲ្យភ័យខ្លាចនេះបាននៅក្នុងសន្ទរកថាតាមវីដេអូលោក Zelensky បានបញ្ជាក់ថាខ្ញុំសូមអរគុណយ៉ាងជ្រាលជ្រៅចំពោះលោក Olaf Scholz អធិការបតីនៃប្រទេសអាល្លឺម៉ង់សម្រាប់ភាពជាអ្នកដឹកនាំនិងការប្រស្រ័យទាក់ទងជាអន្តរជាតិដ៏សំរម្យរបស់លោកជាសញ្ញាដែលយើងបានឮពីប៉េកាំងចិនពិតជាអាចជួយស្ដារសន្តិភាពសម្រាប់អ៊ុយក្រែននិងស្ថិរភាពក្នុងទំនាក់ទំនងអន្តរជាតិក៏បញ្ជាក់ថាអ៊ុយក្រែនកំពុងប្រឹងប្រែងធ្វើយ៉ាងណាដើម្បីទទួលបានការគាំទ្រពីចិនដែលមានទំនាក់ទំនងជិតស្និទ្ធជាមួយរុស្ស៊ីសម្រាប់កិច្ចប្រជុំសន្តិភាពដែលក្រុងធ្វើឡើងនៅឯប្រទេសស្វីសក្នុងខែមិថុនាយ៉ាងនេះក្តីលោកស៊ីជីនពីងត្រូវបានគេមើលឃើញថាទំនងជាបដិសេធការចូលរួមកិច្ចប្រជុំនោះដោយនិយាយថាកិច្ចប្រឹងប្រែងឆ្ពោះទៅរកដំណោះស្រាយសន្តិវិធីគួរតែត្រូវបានទទួលស្គាល់ដោយភាគីទាំងពីរនិងការចូលរួមដោយស្មារតីពីគ្រប់ភាគីទាំងអស់